ដើម្បីទទួលបានតុល្យភាពអាហារល្អគឺត្រូវទទួលទានអាហារឲ្យបានច្រើនមុខផ្សេងគ្នាចំណ ாய் នេះធំទូលាយពេកមែនទេអ្វីដែលខ្ញុំចង់ណែនាំនោះគឺអ្នកគួរក្រឡេកមើលទៅចានអាហាររបស់អ្នកថាតើមានចម្រុះពណ៌ច្រើនឬទេងាយស្រួលណាស់អាហារដែលមានចម្រុះពណ៌ច្រើនគឺជាអាហារដែលមានតុល្យភាពល្អឧទាហរណ៍បាយពណ៌សសាច់ពណ៌ក្រហមម្លាយពណ៌បៃតងការទទួលទានអាហារច្រើនប្រភេទនេះក្នុងពេលជាមួយគ្នាធ្វើឲ្យយើងទទួលបាននូវតុល្យភាពអាហារូបត្ថម្ភល្អ